ียบท่าโอ้อักนี่เจ้าบัตรสัญญาเวียเคยเกชื่อแค่ไม่เสียไอ้เจ้าประกาศเลยไม่เอาบังโอนเวียไม่เสียนะรถพลัดพลายพลัดพลายเราต่อเป็นแล้วบ้าเรื่องนี้อักไม่ประตูธนาทั้งห้องบังโอนนะอักประตูธนาเต้ไอ้เรื่องของบ้าคือของบ้าทั้งห้องจงบุญอิทุมโลหายขนาดไหนประมาณไงนี่ไปโชว์พวกนักการไปบ้านร้องเทียบเหม็นจะเรื่องไม่ดีយើងបានហេតុការលំបាកនេះតាំងពីខែ2ខែ3មុនរួចមកទៅហើយមានន័យថា9ខែ10ខែរួចទៅហើយដែលយើងបានហេតុឆ្លងកាត់នឹងការលំបាកទាំងអស់គ្នាឥឡូវនេះបើយើងជួបទៀតយើងត្រូវបន្តទៅទៀតកុំអត់សង្ឃឹមកុំតូចចិត្តហើយកុំឈឺឆោកុំស្វាន់ស្វោយើងត្រូវមានការជឿជាក់លើការដឹកនាំរបស់រាជរដ្ឋាភិបាលជឿជាក់ទៅលើក្រុមគ្រូពេទ្យរបស់យើងយើងកើតប្រមាណ100នាក់ចិត្ត300នាក់ជាបាលជាអស់សឹង90ជាង100ហើយបាទឥឡូវនៅសល់ប្រមាណនៅសល់ដល់10នាក់ប៉ុណ្ណោះបាទអញ្ចឹងនេះជាជោគជ័យដែលយើងធ្វើហើយមិនមែនរដ្ឋាភិបាលយើងអត់សមត្ថភាពទេណាជាបាលជា90ជាង100វាអត់លើកយកមកនិយាយមួយម៉ាត់អារឿងបញ្ហាកប៉ិចកប៉ុកលើកយកមកវាយប្រហារជាន់ប្រលិចអានេះគេមិនមែនហៅថាការរិះគន់ជាប់ដើម្បីស្ថាបនាទេរិះគន់វាយប្រហារឲ្យតែមានចំណុចអវិជ្ជមានឬចំណុចអាក្រក់ឲ្យតិចតួចលើកយកមកវាយហើយនាំអោបពួកអាខ្លៅមីខ្លៅមកក្រាប់តូចហ្នឹងចូលមកជេរវាយប្រហារបន្ថែមបាទខ្ញុំសំទោសខ្ញុំមកអាក្រក់អត់បាទបងប្អូនអត់ពេញចិត្តអត់មើលក៏បានដែរអត់ទុចចិត្តទេបាទខ្ញុំមកអាក្រក់អត់ដោយសារពេលខ្លះខ្ញុំវាហួសហេតុពេកនៅពេលដែលយើងកំពុងតែភ័យខ្លាចការឆ្លងចូលដល់ខាងសហគមន៍រាជរដ្ឋាភិបាលបានចាត់វិធានការចាំបាច់គន្លឹះជាច្រើនដើម្បីទប់ស្កាត់បែរជាពួកអាខ្លៅមិនខ្លៅមួយចំនួនតូចនាំគ្នាសោចចំអកនាំគ្នាលេបខាយណាអាស៊ីសេរីថាយើងអត់ធ្វើប្រហែលចៃមិនថាអាមេរិកកាន់អន់មួយថ្ងៃលើឆ្លង2ដល់10ម៉ឺននាក់មិនមែនថាគណៈយើងឲ្យឆៃទៅព័ត៌មានអត់ដាក់ជាទៅណាខ្ញុំប្រាំទៅចំចិត្តបាត់អាស៊ីស្រីអានោះកើតផារីគុកបាច់ចិត្តហោះហើយតែបើវាមិនបាននិយាយអំពីអង្គអាក្រក់របស់កម្ពុជាវាដេកអត់នោះទេអាហ្នឹងតែធ្វើឲ្យគូក្បាលវាបញ្ហាបាទគូក្បាលវាបញ្ហាណាពីព្រោះវាមើលឃើញប្រទេសកម្ពុជាដែលវាមានឈាមជ័រជាជនជាតិខ្មែរដែរនេះវាមើលកម្ពុជាក្នុងភ្លឹងងងឹតសុំសុំជារៀងរហូតជាអមតៈទៅជាគេហៅថាជាអវសាននៃជីវិតរបស់វាវាអត់មាននៅឃើញកម្ពុជាល្អទេបាទអាមេរិកកាន់10លានជាងអ្នកវាអត់ហ៊ាននិយាយម៉ាត់ហ្នឹងថ្មថ្ងៃនៅសហរដ្ឋអាមេរិកឆ្លង100,000អ្នកទៅ120,000អ្នកអាចជនជាតិបរទេសហ៊ាននិយាយទេអត់ដែលហ៊ានផ្សាយមួយម៉ាត់បងប្អូននិយាយមិនមែនថាឥឡូវនេះកំពុងតែបីមើលខ្ញុំទេណា3300អ្នក 3K+3 មានទាំងអ្នកគ្រប់គ្រងខ្ញុំមានទាំងអ្នកមិនគ្រប់គ្រងខ្ញុំខ្ញុំអត់និយាយអ្នកគ្រប់គ្រងខ្ញុំទេខ្ញុំសួរអ្នកដែលមិនគ្រប់គ្រងខ្ញុំទៅចោះសួរថាខ្ញុំនិយាយត្រូវឬខ្ញុំនិយាយខុសក្នុងមួយថ្ងៃឆ្លង100,000អ្នកជានៅសហរដ្ឋអាមេរិកបច្ចុប្បន្នសហរដ្ឋអាមេរិកដែលជាប្រទេសដែលជនជាតិបាត់កំពុងធ្វើការឲ្យនោះឆ្លងជាង10លានអ្នកឈរលំដាប់ថ្នាក់លេខ1លើពិភពលោកសួរថាជនជាតិបាត់ដែលលើខ្ញុំមកនិយាយណាបងប្អូនខ្ញុំមិននិយាយអ្នកគ្រប់គ្រងខ្ញុំទេពួកអ្នកគ្រប់គ្រងខ្ញុំដឹងតាថាខ្ញុំនិយាយត្រូវទេអើខ្ញុំសុំសួរទៅលើអ្នកគ្រប់គ្រងអ្នកប្រចាំខ្ញុំចុះអ្នកបំពេញចិត្តខ្ញុំចុះខ្ញុំសួរបញ្ជាក់ទៅនៅពេលដែលអាស៊ីសេរីវាយប្រហារលើឆ្លង2-3អ្នកនៅស្រុកខ្មែរវាយប្រហាររដ្ឋាភិបាលចឹងខ្ញុំសួរបញ្ជាក់ទៅវិញសួរថាខ្ញុំសួរបងប្អូនដែលស្អប់ខ្ញុំប្រចាំខ្ញុំមិនគ្រប់គ្រងខ្ញុំសួរថាខ្ញុំនិយាយហើយហេតុអីបានអាស៊ីសេរីអត់ហ៊ាននិយាយអំពីតួលេខអ្នកឆ្លងនៅអាមេរិក10លានអ្នកជាងរាល់ថ្ងៃនេះបើខ្ញុំឆែកមើលតិចសុំទោសខ្ញុំដើម្បីឲ្យវាច្បាស់ថ្ងៃនេះអាមេរិកប្រហែលThank you.
ៅអាមេរិកតួលេខអ្នកកើតកូវីដ19សរុប10លាន425,000នាក់អ្នកស្លាប់មកចិត្ត24,000ជាងអ្នកស្លាប់ហើយក្នុងមួយថ្ងៃឆ្លងក្នុងមួយថ្ងៃឆ្លងបាទក្នុងមួយថ្ងៃឆ្លងពី80,000ទៅ100,000ជាងបាទនឹងសារព័ត៌មាននេះជាព័ត៌មានដែលយើងទទួលបានលើនេះអ្នកជំនាញគេបានរំពឹងទុកថាសារព័ត៌មានឆាប់ៗនេះនឹងឆ្លងរហូតដល់200,000អ្នកក្នុងមួយថ្ងៃនេះនេះជាព័ត៌មាន CNN ផ្សាយមុននឹង4ម៉ោងបាទ CNN ផ្សាយមុននឹង4ម៉ោង Expert predict US could soon hit 200,000 daily coronavirus case as the country top 10 million infection ឃើញបកមកថាអ្នកជំនាញរំពឹងឃើញថាសារ៉ាត់អាមេរិកអាចនឹងគេថាឆ្លងករណី COVID 19 នេះមួយថ្ងៃ200,000នេះក្នុងឆាប់ឆាប់នេះបាទអញ្ចឹងសួរថាអាមេរិកអត់ទេមហាអំណាចលេខមួយលើពិភពលោកហ៎បាទហើយមួយថ្ងៃឆ្លង200,000នេះអត់ហ៊ាននិយាយប្រមាណអាចជនចិត្តបុតអាស៊ីសេរីអត់ហ៊ាននិយាយប្រមាណតែខ្មែរឯងឆ្លង4-5នេះនិយាយអត់ឆ្លង300នេះនិយាយនោះនិយាយវៃប្រហែលនោះវៃប្រហែលខ្មែរជាបាជារហូតទៅដល់90%អត់ដែលសារខ្មែរប្រមាណរឿងតិចតួចលើកយកមកវៃប្រហែលខ្មែរបាទខ្ញុំមិនមែនកាន់ជើងរដ្ឋាភិបាលខ្ញុំអត់មានស៊ីប្រហែលរដ្ឋាភិបាលកម្ពុជាទេរាល់ថ្ងៃនេះខ្ញុំអត់មានទេបាទប៉ុន្តែខ្ញុំមើលឃើញថារដ្ឋាភិបាលបច្ចុប្បន្នគាត់ខំធ្វើណាស់ជាពិសេសក្រសួងសុខាភិបាលគ្រូពេទ្យអាយសអយើងទៅហ៊ានអាយសអនេះតស៊ូព្យាបាលទាំងពលរដ្ឋខ្មែរទាំងពលរដ្ឋបរទេសជារហូតដល់ជាង 90% មិនមែនរឿងធម្មតាទេឥឡូវនេះនៅពេលដែលរលកទី2មកនេះយើងបារម្ភខ្លាចពីជ្រាបចូលសហគមន៍ទើបរដ្ឋាភិបាលបានចេញគោលការណ៍និងវិធានការចាំបាច់ជាច្រើនរហូតដល់បិទក្លឹបឡើងវិញផ្អាកសកម្មភាពមួយចំនួនឥឡូវនេះខ្ញុំសូមអានអ្វីដែលមានប្រយោជន៍ដែលខ្ញុំឲ្យដែលខ្ញុំផ្សាយបងប្អូនមុននេះឲ្យជួយแชร์នេះគឺសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលបាទអញ្ចឹងខ្ញុំសូមអានបន្តិចដោយសារហ្នឹងវាមានសារៈសំខាន់បាទវាមានសារៈសំខាន់បាទអូថ្ងៃនេះអាហុងចូលមកមើលដែរអីការមកទេពលំហុងអឺអាហុងអើយអាក្មួយហើយគិតមើលអាហុងឯងនៅអាមេរិកស្រាប់ហើយណាហើយមើលអាមេរិកមួយថ្ងៃឆ្លងមកអហុងណាហើយសិនតែសម្ព័ន្ធបណ្ដោះអាស៊ីសេរីហើយណាហើយបងអូនអញឯងនិយាយថាឯងបងចាស់ខ្មែរយើងទទួលស្គាល់អ្វីដែលកើតឡើងសិតតែរឿងធ្វើប្រហែលហើយអូខេតែមើលអាមេរិកហើយមើលមួយថ្ងៃ10-20,000អ្នកហ្នឹងហើយនៅក្នុងប្រយ័ត្នប្រយែងណាការទេពលំហុងណាអញអរគុណថ្ងៃនេះឯងចូលមកស្រាប់អញដើម្បីចង់បញ្ជូលអីឲ្យមានមុខលឋានសម្រាប់យកទៅនិយាយឲ្យចាំឲ្យគុណរដ្ឋាភិបាលនេះជន់ចាស់ឲ្យតែចំណុចអកអីគុណចាស់ប៉ុន្តែឯងតែអាមេរិកហ្នឹងឯងមើលផងថាអាមេរិកមិនជាល្ងងណាស់ឯងបានមួយថ្ងៃកើត10-20,000អ្នកហ្នឹងហេអលកម្មទេពលំហុងឯងមើលមើលអាស៊ីសេរីនិយាយនឹងថាវិញមកចាំងអេផងតឡាយចាំងចាំបញ្ចូលឡាយដែរបាទ website ដែលយើងនិយាយចាំវាដើរទូរិយប្រឆាំងហ្នឹងបាទថាអាស៊ីសេរីទៅវាស៊ីប្រាក់ខែអាមេរិកវាមិនហ៊ាននិយាយអក្រក់អំពីអាមេរិកទេក៏ប៉ុន្តែអាខ្មែរឯងមួយចំនួនតូចនេះបាទវាទៅជាមើងងាយប្រទេសខ្លួនឯងហើយសោកសบายនៅពេលដែលឃើញឆ្លងបាទចាំទេឥឡូវនេះខ្ញុំសូមជាចុងបញ្ចប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីសូមអរគុណនិងសូមជម្រាបលា